សន្តអេប្រាំលោកមានឈ្មោះថាពិនរបស់ព្រះវិញ្ញាណដ៏វិសុទ្ធលោកជាគ្រូបាធ្យាយរបស់ព្រះសហគមន៍នៅស៊ីរីលោកជាឧបថករបស់ស្រុកអេដេសាលោកប្រឆាំងយ៉ាងមុះមុតនឹងក្រុមអ្នកវង្វេងជំនឿនៅចំនួនរបស់លោកជាពិសេសស្នាដៃនិពន្ធកំណាព្យនិងទំនុកដំកើងរបស់លោកអំពីអាថ៌កំបាំងរបស់ព្រះគ្រីស្ទអំពីព្រះនាងព្រហ្មចារិនីម៉ារីនិងសន្តបុគ្គលទាំងឡាយលោកមានភក្តីយ៉ាងក្រៃលែងចំពោះព្រះនាងម៉ារីលោកជាអ្នកធ្វើអត្ថាធិប្បាយព្រះគម្ពីរនិងជាអ្នកទេសនាព្រមទាំងជាអ្នកនិពន្ធកំណាព្យលោកទុកស្នាដៃជាច្រើនដែលត្រូវបកប្រែជាភាសាអឺរ៉ុបខាងកើតច្រើនភាសារួមទាំងភាសាក្រិចនិងឡាតាំងជាដើមលោកស្លាប់នៅក្នុងឆ្នាំ373សម្ដេចបាបបេនីឌីកទី15ប្រកាសឲ្យលោកជាគ្រូបាធ្យាយរបស់ព្រះសហគមន៍នៅក្នុងឆ្នាំ1920គំនិតត្រូវរីកិតសន្តអេប្រាំប្រើព្រះអំណោយទានរបស់ព្រះជាម្ចាស់សម្រាប់ព្រះសហគមន៍តើយើងប្រើទេពកោសលរបស់យើងយ៉ាងដូចម្ដេចដើម្បីជួយព្រះសហគមន៍តើយើងជួយការពារជំនឿរបស់ព្រះសហគមន៍ឬទេតាមរបៀបណាអធិដ្ឋានបពុតព្រះជាម្ចាស់សូមប្រទានកម្លាំងឲ្យយើងខ្ញុំមានភាពស្មោះត្រង់និងជំនឿមិនបាយចិត្តគំនិតទៅរកជំនឿផ្សេងផ្សេងសូមឲ្យសន្តអេប្រាំជួយអង្វរព្រះជាម្ចាស់ដើម្បីឲ្យព្រះសហគមន៍នៅប្រទេសកម្ពុជាយកចិត្តទុកដាក់ប្រើសម្បត្តិខាងវប្បធម៌មកបម្រើព្រះសហគមន៍ផង